Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
DJ TTK.
ហ្នឹងមកកាជេរឿងសុខបាយយេហួយកពោះពោះល្អណាស់ហ្នឹងបើទៅទៅឡងព្រះស៊ីបាយជាប់ហ្នឹងឡមក ហ្នឹងមិនមកស្លូតហ្នឹងមិនមកកាជេរឿងសុខបាយយេហួយកពោះពោះល្អណាស់ហ្នឹងបើទៅទៅឡងព្រះស៊ីបាយជាប់ហ្នឹងឡមក